ែខ្ញុំសូមពមៀនមួយទុកឲ្យហើយប្រសិនបើកូនខ្ញុំមានគ្រោះថ្នាក់ដល់ជីវិតលទ្ធភាពនៃការវិលត្រឡប់មកធ្វើនយោបាយរដ្ឋមន្ត្រីវិញគឺខ្ញុំត្រូវតែមកធ្វើនយោបាយរដ្ឋមន្ត្រីវិញបញ្ជាក់ឲ្យច្បាស់ខ្ញុំអត់តន់ឲ្យទៅអត់តន់ឲ្យប្រទេសនេះច្បុកច្បល់ទេប្រសិនបើហ៊ុនម៉ាណែតគ្រោះថ្នាក់ដល់ជីវិតខ្ញុំត្រូវត្រឡប់មកធ្វើនយោបាយរដ្ឋមន្ត្រីមួយរយៈហើយបន្តពីនោះខ្ញុំនឹងជ្រើសរើសអ្នកណាដែលអាចធ្វើនាយករដ្ឋមន្ត្រីបន្តនេះជាការហើយខ្ញុំបានជម្រាបនៅក្នុងគណៈអចិន្ត្រៃយ៍ឆ្លងតាំងពីខែធ្នូឆ្នាំ2021នោះបើសិនជាម្នាក់គ្រោះថ្នាក់ដល់ជីវិតខ្ញុំត្រូវវិលត្រឡប់មកធ្វើនាយករដ្ឋមន្ត្រីវិញនេះវាជារឿងចាំបាច់ដើម្បីធានានៅសេចក្តីសុខរបស់ប្រជាជនធានានៅសេចក្តីសុខរបស់ប្រជាជន PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យដ្ឋានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31